បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាតោះឥឡូវនេះចិត្តដល់រដូវកាលចូលឆ្នាំទៀតហើយខ្ញុំបាទនីម៉ាំមានបទចម្រៀងបទថ្មីបាទនិយាយអំពីអ្នកពួកនឹង Facebook TikTok Game ហាក់បាញ់រូតអបជីនឹងម៉ងអាចាំស្ដាប់មើលអត្ថន័យវាមិនដែរអារៀបរាប់មកបងម៉ាំមើលខ្ញុំចាំស្ដាប់លេង Facebook ណាបាទទុកជាការមិនថាអីតែលេង Facebook ឯទាំងប្រុសស្រីអីដល់ម្លឹងលេង Facebook ឯខ្លះមិនខ្វល់ដល់ភីវខឹងឯលេង Facebook ខ្លះមេដឹងប្រឹងធ្វើហី Facebook Live ផ្សាយដំណឹងប្រឹងវែកញែកចែករំលែកគ្មានសល់អ្វីខ្លះបង្ហាញដល់ខោក្លីខ្លះខ្លួនស្រីតែស្រដីវាមិនសមលេងផ្លេកគិតងារបិទខាតការសុំថាចំលេងផ្លេកគិតងារមិត្តខ្លះបាក់ដល់អារម្មណ៍វាបិទមិនសមនាំកើតជារឿងចឹងបានគេថាឃើញទេមែនដល់លោកបងទៅណាមកណាក៏ឃើញគេ Like Hello Bye Bye គ្មានទឹះណាណាមួយទឹកចូលគេដើរលេងតាមផ្សារមានអ្នកខ្លះហានខ្លះបង្ហាញជុតក្នុងបណ្ដាញ Facebook កាច់រឿងអែនអនលេចលឺលេចក្រោមចោមពងសរុបមកបង្ហាញសាច់សោះឃើញអាដបខោក្នុងអ្នកស្រែអ្នកក្រុងទាំងអ្នកចំការអ្នកខ្លះគេ Like ប៉ុន្តែខាងលូកលេខ្លះ Like ជាគេដូចឯងអស់ចាអ្នកខ្លះយំសោកព្រោះតែរឿងស្នេហាអ្នកខ្លះ Drama តារាចូលខ្លួនអ្នកខ្លះគេ Like និយាយរឿងដីឡូអ្នកខ្លះបងចូលតែ KTV អ្នកខ្លះ Live មកទឹះគេស្មៀតពីតាប់អាចផឹកស៊ីអូតារឿងសាច់ខ្លែងឆ្ងល់ដែរបណ្ដវក TikTok ឃើញនៅសំកុកតែមុខទូរស័ព្ទអ្នកលេង TikTok ពីខំធ្វើត្រាប់ឲ្យដូចគេអ្នកលេង TikTok ក៏ខំប្រឹងឆ្លៀតពេលទំនេរទៅ3ម៉ែឈៀក៏មិនខ្វល់អ្នកលេង TikTok ថាពួកជាងគេគឺស្រីស្រីសុំបេះដូងសុំមេដៃអូជួយ follow អូនផងណាមែនតើបងប្រុសប្រុសវិញវក់ណាស់នឹងហ្គេមសបាយម៉ាអេមបាញ់រូលថប់ជីទៅដល់ម៉ោងបាយក៏មិនចៃស៊ីថាកំពុងវក់វិប្រូកិច្ចពីក្រោយគេលេងជាក្រុមគ្នា3 4នាក់អ្នកខ្លះនៅផ្ទះខ្លះតាមសួនច្បារបើសិស្សសើវិញលេងដល់ក្នុងសាលាឯអ្នកធ្វើការឆ្លៀតទៅបន្ទប់ទឹកនេះហើយរឿងពុតអ្នកវក់លេងហ្គេមខ្ញុំនិយាយមែនតែនមែនចេះតែថាពិសេសក្មេងៗដែលនៅសិក្សារៀនកិច្ចសាលាខ្វះការទូមានសាស្ត្រសាសងហៅបងហៅអូនទូរស័ព្ទ iPhone ឆាតលឺរងំនៅចិត្តនៅឆ្ងាយណាត់គ្នាជួបជុំចាក់ចៅមកកំបុងគុយមុខណាកាអឺម៉ោង3ម៉ោង4លឺអត់គិតនាំគ្នាទេងល់តែហើយមិនបាត់មួយថ្ងៃដឹងចឹងមានមួយថ្ងៃទៅចាក់ចៅគេដែរនងហើយសួរដូចដឹងតោះតោះចូលរាប់បាត់ថ្មីរបស់បងម៉ាំខ្ញុំជ្រៀងបែបនឹងអាមែនចង់ឮដងតែក្នុងបំណងគឺចង់ឲ្យល្អនៅនិយាយពាក្យបិទដោយចិត្តស្មោះសរបើនៅបន្តខ្លាចហួសពេលកែព្រោះស្នេហ៍ក្មេងវ័យសម័យ Facebook កំពុងវាយលុកលឿនដោយរន្ទះហាមចិត្តមិនបានមានអ្នកចង់ឈ្នះក្លៅរត់ចោលផ្ទះចុះចោលម៉ែឪមានខ្លះហ៊ានក្បត់ប្រពន្ធឬប្តីចៅកូនប្រុសស្រីស្នេហ៍ថ្មីដឹកមកព្រោះតែភ្លឿនភ្លឿនស្នេហ៍តាម Facebook មកដល់ពេលកើតទុកភោគប្រាក់គេឯងឆ្លាញ់រកមានឥឡូវសង្ហាដល់គេសាវ៉ាអាដៃខ្លួនឯងធ្វើចឹងបានអីខ្ញុំនិយាយតាមស្ដែងធ្វើបាបខ្លួនឯងមានតែឈឺថែមទៀតហ្នឹងអើយណែគិតសាឡើងវិញឲ្យដឹងថាប្រុសព្រៀនដូចប្រែតាបានប្រាំរត់រួយមានតែខ្ញុំ
ញុំទេដែលស្មោះនឹងស្នេហ៍នៅមានញុំមួយទៀតតើបងអីគេមុខនឹងស្មោះដែរ